bà cô bị xe thì bay tầng tí mùi rồi bên cái là cô ran đi một cô có hôm nâng cái là cô một cô kêu tha rồi bà cô trong cái mùi trên nhé cái là cô mùi nhất cứ smart bà mùi trên là mùi smart chalo thẹ cho mình mùi vì cho mình tham làm gì làm điตัวช่วยส่งวิ่งที่สรุนบาสรุนกอดอัดบาอัดเชื่อมโจตามจังหวะไว้ระบอบแรงดีดีบาอาจบาเชื่อมโจบาอาจจังกอลเจโรเติมมาช่วยช่วยได้ช่วยส่งวิ่งบาช่วยให้กอดได้ดีแค่จริงช่วยสนามปีได้ดีบาได้ดีแน่ตัวช่วยมวยสรุปต่อช่วยสนามได้ดีโอ้ยไปรอไม่ได้ช่วยสนามได้ดีมีนักการให้ช่วยสนามยังไม่ได้โลกยากระดาษทุกการรอบตึกลาโกทาสรุนบากราวตะปีบาแรงดีบากอนสะทบมาปลายบันมิงถั่วกลาโกทาสรุนบาเรียงเรย์รอติดได้ช่วยสนามแดนดีตัวสนามปีสรุนช่วยสนามดาวปูตั้งปีแดนดีบากระดับไตแดนดีตะโกนเป็นเด่นตัวสนามตัวสองเป็นปีแดนดีตัวสองเป็นปีสรุนช่วยสนามแดนดีโอ้ไตก้อนโลเวียเป็นเด่นช่วยสนามแดนดีเอาช่วยมวยแต่ท้าได้จุกงสรุนก็ซองสนามเป็นปีได้เรียนไอ้ก็ยกจุกงต่อจุกงสรุนจุกงซองเป็นปีจุกงสรุนจุกงซองเติมมาจุกงสเรียนว่าสรุนการลงยากระดาษตัวกาบไปสนามสรุนช่วยสนามแรงเรียกเนี่ยไปรอเป็นเต้นบาก็จับตักตีมวยฝั่งใดบาตัดสินชนยิตีมิตรบามนนังเช่นดาวการประกวดบาตัวสนามตรองในตึกทันต่อเชิงกระมวยไปแรงเรียกบาซองเชิงเติมมาก็แรงเรียกเหมาะช่วยมาได้ตรองในตัวกลาโกสรุนบากอนเรียมบัดมองบรรยากาศช่วยสนามทั้งคนเป็นเต้นบาช่วยสนามโอ้ยเลื่อนเป็นเต้นกระไดกระลาโกแรงเรียกบาตรองนี่ให้ได้โลกอัญญากระดาบากอดรบบาทุการรบตะเลกลาโกสรุนบากระดับไดโจทั้งนเป็นเล่นบาคุมิสันติใบตักทีปีบาตักมวยทาสรุนตะเลโลกอัญญากระดารอบมาลอยตัวช่วยปีสรุนกับตัวตามสองวันปีแรงเรียนบาสรุนตาโจนซ้ำบาตักปีนี่เบอร์บาสรุนมันคอมปรังปีสุดท้ายไปเตะบาอาจังบาประตูเคยทาเรียงจันจิตด้วยบาบอยตักมวยบากอดเรือลงอย่างดารอมาดองไอปีสนามเจนมวยก็ตัวสองกล่าวเป็นช่วยสนามแรงเรียกขามวยสาวแต่สาวยอดเร็วดีบาสรุนช่วยสนามก็ติงตามปีแรงเรียกสนามรอมันเต้นปีสรุนก็ตัวเชิงกล่าวมวยดูพิง
បាទយ៉ាងមិនដែរបាទត្រូវបាទទាត់ត្រូវដួលល្បីមិញគឺថាត្រូវកញ្ចាប់បាទរៀងចុកអួលឈឺបាទឈឺថាគេចាឈឺក្រនបាដែរបាទហើយក៏ចាក់ទឹកត្រជាក់បាត់ការឈឺចាប់បាទអត់អីទេបាទអាចពុជជាបន្តបានតតឆ្វេងតតសងមានដែររៀងឆ្វេងស្ដាំបដូរដៃគ្នាអូយបាទត្រូវវិញហើយបាទប្រមាណនេះមុននេះតែជា20វិនាទីបាទបាទមួយផ្លេត2ដងបាទត្រូវកន្លែងសំខាន់បើក៏អាចកម្លាំងnóក៏រៀងថមថយទៅតាមនឹងដែរបាទមួយផ្លេត2ដងនេះរូបភាពយឺតបាទអូយចុងជើងរ៉ែនរៀចចំពេញល្អមែនទេបាទបាច់ច្បិចចុងជើងបាទឈឺចាប់អួលណែនបាទមួយផ្លេត2ដងបាទលោកកញ្ញាកដាធ្វើការប្រាប់ទៅលើកីឡាកររ៉ែនរៀចថា2ដងហើយបាទឲ្យប្រយ័ត្នតិចគេចេញពីសរុនឆ្វេងស្ដាំរ៉ែនរៀចបាទក៏ចាប់ទឹកទី2បាទសូមសម្រាប់មួយផ្លេសិនឆ្វេងស្ដាំរ៉ែនរៀចអត់ត្រូវទេបាទមកលហើយសក់តាសរុនឆ្វេងស្ដាំទៅតតស្ដាំសងវិញតាសរុនដើរចូលជង្គង់សងទៅមកហើយក៏លោកកញ្ញាកណ្ដាលធ្វើការបបែកដើរចូលបាទជាលោទៅមកវាឆ្វេងតតស្ដាំហើយក៏សងឆ្វេងពីដែរទៀតជង្គង់សរុនបាទទឹក3ហើយបាទសរុនក៏រៀងទៅជ្រោលតិចបាទទឹក1ត្រូវគេរាប់ម្ដងហើយចឹងទឹក3ក៏សន្ធប់ទៅលើគេវិញបង្វិលគ្នាពី3ជុំแล้วក៏សងជង្គង់ទៅមកបាទទឹក3រៀងទៅជ្រោលដូចគ្នាហើយបាទទឹកដាច់ព្រាត់ហើយបាទចាំការទៀតតតស្ដាំសរុនឆ្វេងស្ដាំរ៉ែនរៀចសងស្ដាំសងវិញអូយណែហើយក៏បាទបង្វិលគ្នា3ជុំ4ជុំតែចេញមួយពីបាទសរុនតតឆ្វេងសរុនហើយក៏វាឆ្វេងស្ដាំរ៉ែនរៀចក៏ជង្គង់សរុនបាទ50វិនាទីចុងក្រោយនៃទឹកទី3ឆ្វេងជង្គង់ឆ្វេងរ៉ែនរៀចតែនេះដេញតាមវាយជង្គង់សងទៅមកហើយលោកកញ្ញាកណ្ដាលធ្វើការបំបែកទៀតស្ដាំតែនេះបាទតែអត់ចំទេសរុនថយសរុនធាក់ស្ដាំសរុនឆ្វេងស្ដាំតែនេះអូយចង់ត្រូវកូនដល់ល្អមែនទេបាទហើយក៏ចប់ទឹកទី3ផងដែរបាទប្រជាជននឹងបាន
ជ្រាបថាតើកីឡាករណានឹងទទួលបានជ័យជំនះបាទមួយរបស់កីឡាកររ៉ែនរាជក៏ដេញតាមវាយវិញពីសំណាក់កីឡាកររ៉ែនរាជផងដែរបាទឆ្វេងស្ដាំឆ្វេងស្ដាំរបស់រ៉ែនរាជបាទលឿនមែនទែនបាទតាំងតពីទឹកទី1បាទបង្គោលក្រហមរ៉ែនរាជបាទបានឆ្នាំបង្គោលខៀវថាសរុនដោយបន្ទុក